តស្រគិជនចេតេមន្ត្រីកការបរទេសសមមនុលនិងបបបតទៅដល់ភៀនជាអ្នកដឹកនាំពិភពលោករបស់สหរដ្ឋអាមេរិកនេះបតាមការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងរដ្ឋការាអាមេរិកដែលបានចែងផ្សាយដោយទីប្រឹក្សា Podermit Blomberg រដ្ឋមន្ត្រីក្រសួងរដ្ឋនាគារលោកស្រីចេណេតយេឡែនបាននិយាយថាការបរាជ័យក្នុងការជិះវៀងមិនឲ្យបរាជ័យកតាបកិច្ចបំណងរបស់រដ្ឋាភិបាលสหព័ន្ធនិងធ្វើឲ្យប៉ះពាល់ដល់សមត្ថភាពរបស់ទីក្រុងវ៉ាស៊ីនតោននៅក្នុងភាពជាអ្នកដឹកនាំពិភពលោកនិងការពារសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកនេះបាទតាមការជិះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានពលមឺក លោកស្រី Yellen បានប្រមានជាយុមុខហើយថាការបរាជ័យកតាបកិច្ចបំណុលអាចបណ្តាលឲ្យមានមហន្តរាយខាងផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទីភ្នាក់ងារព័ត៌មាន Bloomberg បានរាយការណ៍ដោយដកស្រង់សម្ដីរបស់លោកស្រី Yellen ខណៈថ្លែងនៅក្នុងកំឡុងសន្និសីទសារព័ត៌មានមុនកិច្ចប្រជុំរបស់ក្រុមប្រទេស G7 ថាការបរាជ័យសងបំណុលនឹងបង្កឲ្យមានការធ្លាក់ចុះសេដ្ឋកិច្ចសកល ហើយក៏នឹងបង្កហានិភ័យធ្វើឲ្យខូចខាតដល់ភាពជាអ្នកដឹកនាំខាងផ្នែកសេដ្ឋកិច្ចពិភពលោករបស់សហរដ្ឋអាមេរិកនិងចៅជាជំនួយអំពីសមត្ថភាពរបស់យើងនៅក្នុងការការពារផលប្រយោជន៍សន្តិសុខជាតិរបស់យើងផងដែរ លោកប្រធានាធិបតីអាមេរិកโจไบเดนនិងសមាជិកសភាមកពីគណៈបក្សសាធារណរដ្ឋបានបង្កើតវោទនៈពិភាក្សាទីទួលក្នុងកិច្ចប្រជុំមួយកាលពីដើមសប្តាហ៍នេះនៅទីក្រុងវ៉ាស៊ីនតោនដែលបានចាប់ផ្ដើមការចរចាលើប្រធានបដដំណើងពីឌានកម្ចីនេះ ទីប្រឹក្សាមកពីគណៈបក្សសាធរណរដ្ឋនិងបុគ្គលិកសេតវិមានក្រុងញូវយ៉កដើមការពិភាក្សាអំពីការចំណាយថវិកាស្របពេលដែលមានកិច្ចប្រជុំមួយផ្សេងទៀតដែលក្រុងនឹងធ្វើឡើងនៅថ្ងៃសុក្ររវាងលោក Biden និងលោកនំសាភៀយោងតាមទីភ្នាក់ងារសារព័ត៌មានពលុំប៊ឺកនៅពេលអ្នកសារព័ត៌មានស៊ូថាតៅមានសំណើស្រាយរយៈពេលវែងចំពោះបញ្ហាបំណុលដែលកើតឡើងដដែលៗនោះឬយ៉ាងណាលោកស្រី បានលឹកលាំងថៃមាននឹងប្រសាទជាងនេះសម្រាប់ច្បាប់អាមេរិកនៅក្នុងការលុបចោលជាអចិន្ត្រៃយ៍នៃការកំណត់ការខ្ចីប្រាក់របស់រដ្ឋាភិបាលដោយមានការសម្ដែងចិត្តលើថាវិការតតខ្លួនឯងដោយអៃគ្រីកវីងលោកស្រីបានមានប្រសាទថាជាកំណត់តខ្លួនខ្ញុំកិត្តថាយើងគួរតែស្វែងរកប្រព័ន្ធផ្សេងមួយទៀតសម្រាប់ការសម្ដែងចិត្តលើគោលនយោបាយសារពើពន្ធសាភីអាចលុបចោលពីដានបំណុលឬក៏ដោះស្រាយវាតាមរបៀបផ្សេងពីនេះ លោកបៃដិននិងសមាជិកសភាមកពីគណៈបក្សសាធារណរដ្ឋបានជាប់កេងនៅក្នុងការពិភាក្សាគ្នាជុំវិញការបង្កើនកម្រិតខ្ពស់ប្រាក់ដែលមានទំហំ31.4ពាន់លានដុល្លារដោយមេដឹកនាំគណៈបក្សសាធារណរដ្ឋទាមទារឲ្យមានកិច្ចសន្យាកាត់បន្ថយកោតចំណាយងារពេលអនាគតនៅមុនពេលពួកគេអនុម័តពិដានបំលដែលមានទំហំច្រើនជាងនេះទៅទៀត លោកបៃដិនបានទទូចឲ្យមានការដំឡើងកម្រិតបំណុលនេះដោយមិនមានលក្ខខណ្ឌភ្ជាប់មកជាមួយឲ្យគេពិភាក្សាអំពីការចំណាយថវិកានេះជួយចែកគ្នាដេចដライនេះបើយើងតាមទីភ្នាក់ងារសាព័ត៌មានព្លុំវឹកដដែល